អង្គជំនុំជម្រះវិសាមញ្ញក្នុងតុលាការកម្ពុជាដែលត្រូវបានគេស្គាល់ថាជាសាលាក្តីខ្មែរក្រហមត្រូវបានបង្កើតឡើងដើម្បីធ្វើការជំនុំជម្រះសមាជិកជាន់ខ្ពស់បំផុតនៃរបបប្រកាសកម្មប្រឆាំងមនុស្សជាតិចាប់ពីឆ្នាំ1975ដល់ឆ្នាំ1979ពួកកុម្មុយនីសខ្មែរក្រហមបានកាន់កាប់កម្ពុជាហើយបានព្យាយាមបង្កើតសង្គមកសិកម្មបែបសមូហភាពដើម្បីសម្រេចគោលបំណងនោះពួកគេបានសម្លាប់ប្រជាជនប្រមាណពី 1.5 លាននាក់ទៅដល់3លាននាក់តាមរយៈការយកទៅសម្លាប់ពលកម្មហួសកម្លាំងនិងកង្វះអាហារូបត្ថម្ភមេដឹកនាំដែលទទួលនៅការជំរំជម្រះពីបទអក្រកម្មប្រឡាយពូជសាសន៍មានដូចជាកាំងកិច្ចអ៊ីវហៅដូចអតីតប្រធានមន្ត្រីសន្តិសុខសប21ក្នុងរាជធានីភ្នំពេញនួនជាអនុរដ្ឋលេខាធិការនិងខៀវសំផនដែលជាប្រមុខរដ្ឋនេះគឺជាសាលាក្តីអន្តរជាតិដំបូងគេដែលរួមបញ្ចូលនៅដើមបណ្ដឹងរដ្ឋប្រវេណីមានដើមបណ្ដឹងរដ្ឋប្រវេណីប្រមាណ 74,000 នាក់ដែលបានចូលរួមផ្ដល់សេចក្តីថ្លែងការណ៍ជាសាក្សីដល់តុលាការហើយភាគច្រើនពួកគេបានផ្ដល់នូវសេចក្តីកម្មទាំងនេះគឺជារឿងខ្លះរបស់ពួកគាត់ខ្ញុំឡើងផ្ដល់សេចក្តីកម្មនៅសាលាក្តីខ្មែរក្រហមហ្នឹងដើម្បីដូចថាសម្រាប់ដល់កូនចៅក្រោយក្រោយនឹងកំអយមានរបបនឹងត្រឡប់វិលមកវិញអញ្ចឹងណាយើងប្តឹងដើម្បីដូចថារបបនឹងវាប្រីផ្សាយវាធ្វើទរណកម្មវាបង្អត់អាហារឲ្យយើងហូបតែបបអញ្ចឹងឲ្យយើងធ្វើការធ្ងន់អញ្ចឹងហើយឲ្យកូនចៅក្រោយក្រោយហ្នឹងបានដឹងបានជ្រាបខ្លះព័ត៌មានដែលខ្ញុំបានឆ្លងកាត់មកហ្នឹងពេលតែសម័យខ្មែរក្រហមហ្នឹងខ្ញុំទៅដឹកឈើនៅបោះតផងនោះបោះតផងដល់រួចទៅមកពីដឹកឈើវិញក៏គេពួកអាប្រធានកងអតេះហ្នឹងគេហៅខ្ញុំថាជូនគេទៅប្រជុំអានេះគេនយោបាយគេវាល្អណាស់គេហៅជូនទៅប្រជុំអញ្ចឹងខ្ញុំក៏ចុះបើជួយយប់ម៉ោង6 7ហើយហ្នឹងយើងហូបបាយហូបអីហើយហើយជូនគេគេនាំមកមកកន្លែងឆ្លប់មកឡៃឆ្លប់គេចាប់ខ្ញុំចង3ចំណងគ្រប់ក្នុងកដ ாய் ដល់ចង3ចំណងអញ្ចឹងហើយគេវាយអាមួយចាញ់អាមួយជួលអាមួយចាញ់អាមួយជួលវាយខ្ញុំឡើងសន្លប់គ្មានដឹងខ្លួនខ្ញុំស្លាប់អាពុកក្មេកខ្ញុំស្លាប់នៅភូមិបែលសួស្តីលោកដើមម្ដងរដ្ឋប្រវេណីតើលោកឈ្មោះអីខ្ញុំបាទឈ្មោះថាន់ធីមហើយលោកថាន់ធីមនៅក្នុងកិច្ចដំណើរការសកម្មការថ្ងៃនេះគឺពេលវេលាចុងក្រោយបង្អស់នៃការផ្ដល់សេចក្តីកម្មរបស់លោកក្នុងនាមលោកជាដើមម្ដងរដ្ឋប្រវេណីលោកមានសិទ្ធិថ្លែងរៀបរាប់អំពីស្ថានភាពទុក្ខសោកវេទនានិងស្ថានភាពភ័យសនកម្មដែលកើតមានចំពោះលោកនៅក្នុងរបបកម្ពុជាប្រជាធិបតេយ្យប្រសិនបើលោកមានបំណងធ្វើដូច្នេះអញ្ចឹងខ្ញុំបាទនឹងឆ្លងកាត់របបនេះគឺថាវវេទនាមហាសែនហើយដោយថាវាដូចជាតើបនឹងបានរស់រៀនកំណើតទី2របស់ខ្ញុំបាទអញ្ចឹងព្រោះថាខ្ញុំបាទនឹងគេប្រើឲ្យធ្វើការជាតំងន់ហើយហូបតែបបហើយចាប់ខ្ញុំបាទយកទៅដាក់គុកដាក់មន្ទីរឃុំឃាំងអីអញ្ចឹងដោយថាវាទាំងកអាផ្លូវកាយខ្ញុំបាទក៏ពិបាកខ្លាំងអាផ្លូវចិត្តហ្នឹងក៏ពិបាកខ្លាំងមិនដឹងស្រែកហៅអ្នកណាមួយឲ្យជួយបានទេព្រោះថាវាបាក់មហាសែនហើយជាប់ខ្នោះជើងពីរដេក
អឺអត់មានប្រែខ្លួននេះបានទេនៅតែផ្ងាដែរអញ្ចឹងបាទគឺផ្ងារលហូតតែគេគ្រប់គ្នាក៏គេមិនដូចខ្ញុំគេជាប់តែជើងមួយខ្ញុំបានតែជាប់ដល់រហូតដល់ជើងពីរក្នុងការបត់ដៃបត់ជើងអីហ្នឹងបត់ជើងតូចបត់ជើងធំអីហ្នឹងពិបាកវេទនាមហាសែនហើយខ្ញុំថាវាមិនគួរឡើយដែលខ្ញុំអត់មានកំហុសអីសោះណែបានមកទទួលរងនៅអំពើអយុត្តិធម៌ដោយរបប3ឆ្នាំនេះខ្ញុំនឹកក្នុងចិត្តថាមិនដែលទេបាទតាំងពីខ្ញុំកើតមកអឺចំណាស់នេះឯងគឺខ្ញុំមិនដែលបានឆ្លងកាត់ទេតើបតែឆ្នាំ75ដល់79នេះបាទកន្លែងហ្នឹងកន្លែងទីសំតុកគេហ្នឹងណាទីគុកគេមកយាយចាំមកកន្លែងទីដាក់គុកពួកខ្ញុំហ្នឹងហ្មងបាទហើយខ្ញុំចំណាំបានថាកន្លែងហ្នឹងកន្លែងព្រៃពួកខ្ញុំគេយកគេដឹកទៅដាក់នៅកន្លែងអឺខ្ញុំប្រាប់ទៅម៉េចហ្នឹងណាប្រាប់មិនតបពីខ្ញុំតោះធ្វើសក្ការកម្មហើយខ្ញុំតបដល់សក្ការកម្មជូនជាក្រុមជូនតឡាការហើយខ្ញុំលោកបានរយុតិធឲ្យខ្ញុំបានហើយហើយខ្ញុំក៏មានការធូរស្រាលក្នុងចិត្តដែរបាយចិត្តដែរគឺមិនតែក្នុងគ្រួសារខ្ញុំទេសូម្បីតែប្រជាជនដែលរងគ្រោះដូចគ្នាហ្នឹងក៏គេមានអារម្មណ៍ដូចខ្ញុំដែរមិនស្រួលវាបានដោយថាបើយើងវាបានយុតិធម៌ហើយណាហើយវាមានអារម្មណ៍ហ្នឹងវាសប្បាយចិត្តវិញខ្ញុំវាមិនធ្លាប់បែរដែលបាននេះដែរប៉ុន្តែវាចកចំឡៅហ្នឹងបានខ្ញុំថាតឡាការកាត់ទោសខ្មែរក្រហមវាសំខាន់ចំពោះខ្ញុំព្រោះថានៅរបបបលាយពូជសាសហ្នឹងវាស្រុកខ្មែរយើងវាមិនដែលមានវាទៅមានឡៅហ្នឹងបានខ្ញុំថាតឡាការខ្មែរក្រហមថាសំខាន់ពួកខ្ញុំពួកខ្ញុំមកបានឆ្លងកាត់ទៅរបបហ្នឹង